រទុនចំនួន3គ្រឿងដែលចោតនៅចំណតរទុនទឹកធ្លាក់ជាន់ទី3នៃទឹកជ្រោះភ្នំកូលេនខេត្តសៀមរាបត្រូវបានខូចខាតដោយសារតែបាក់ដ ाम ឈើចំពីលើកាលពីថ្ងៃទី22ខែឧសភាឆ្នាំ2022នេះនេះបើយោងតាមការផ្សាយព័ត៌មានរបស់អគ្គសនងការរដ្ឋាភិបាលចិនហេតុការរលំដ ाम ឈើត្រូវចំរទុនចំនួន3គ្រឿងនោះបានកើតឡើងក្រោយពីតំបន់នោះមានភ្លៀងធ្លាក់ អក្សរស្ដងការដ្ឋានนครបាជិតបានបញ្ជាក់ថាមូលហេតុដែលបណ្ដាលឲ្យបាក់រលំដ ाम ជើងនោះគឺដោយសារតែរឹសនឹងគល់ឈើនោះមានសភាពពុកផុយបើតាមអក្សរស្ដងការដ្ឋានนครបាជិតហេតុការណ៍នេះមិនបណ្ដាលឲ្យមនុស្សគ្រោះថ្នាក់ដល់អាយុជីវិតនោះឡើយប៉ុន្តែគ្រាន់តែបណ្ដាលឲ្យរថយន្តចំនួន3គ្រឿងខូចខាននៅក្នុងនោះមានរថយន្តម៉ាឡេស៊ី 200T រថយន្តម៉ា Ford Ranger នឹងរថយន្ត1គ្រឿងទៀតម៉ាក Toyota Vigo ក្រោយកើតហេតុភ្លៀងភ្លៀងក្រមការងារបានកាត់តាមឈើនោះចេញនឹងបានហៅមកចាស់រថយន្តទាំង3គ្រឿងដោះស្រាយនៅកន្លែងលក់សម្បត្តិខាងក្រោមសូមរំលឹកផងដែរថាកាលពីថ្ងៃទី9ខែឧសភាឆ្នាំ2022ករណីបាក់រលំដើមឈើក៏បានកាត់ឡើងនៅរ ict ធានីភ្នំពេញដែលបណ្ដាលឲ្យរថយន្តម៉ាក Range Rover 1គ្រឿងរងការខូចខាតជាដំណំករណីនេះគឺកាត់ឡើងដោយសារតែធ្លាក់ភ្លៀងនិងមានខ្សល់កន្ត្រាក់ ក្រសួងធនធានទឹកនិងអូតូនិយមបានបញ្ជាក់ឲ្យដឹងថានៅតាមបណ្ដាខេត្តចាប់ពីថ្ងៃទី18ដល់ថ្ងៃទី23ខែឧសភានឹងមានភ្លៀងធ្លាក់ពីកម្រិតមធ្យមទៅខ្លាំងហើយលេីឡំទៅនឹងគោលរនធាននឹងខ្ចាល់កន្ត្រាក់បាតុភូតនេះគឺបណ្ដាលមកពីកម្ពុជាទៅទទួលរងអតិពលពីចរលងសម្ពាធទាបឥណ្ឌាក្នុងកម្រិតមធ្យមនឹងខ្ចាល់មួយសងនេរដីក្នុងកម្រិតពីបង្គួរទៅខ្លាំង